ៅពេលដែលខ្ញុំឃើញក្មេងៗគាត់ហាត់ប្រានខ្ទង់10ក្រាស់ហើយដូចជា20ស្ដាងគាត់ហាត់ប្រានខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តមែនទែនសប្បាយចិត្តខ្លាំងមែនទែនបងប្អូនព្រោះដោយសារតែខ្លួនឯងទ្រាំបានហាត់ប្រានគឺអាយុច្រើនឡើង30ជាងបានហាត់ប្រានអញ្ចឹងពីមុនមកហើយបងប្អូនខ្ញុំអត់ដែលឃើញថាខ្ញុំចង់ទៅហាត់ប្រានឬក៏អីគឺអត់អីទេបងប្អូនដោយសារតែយើងគិតថាយើងរវល់ចាំមួយជាមួយរវល់ធ្វើការផងមានកូនផងអីទេយើងគិតថាយើងរវល់យើងគិតថាយើងហត់ហើយការងារដែលយើងធ្វើនោះវាហត់ហើយអញ្ចឹងមិនបាច់ទៅហាត់ប្រានក៏បានដែរអញ្ចឹងណាបងប្អូនប៉ុន្តែដល់ពេលមួយដែលខ្ញុំមានកូនខ្ញុំអត់ទាន់មានកូនគីឡូរបស់ខ្ញុំគឺ43គីឡូដែលមុននឹងមុនខ្ញុំរៀបការគឺគីឡូរបស់ខ្ញុំ53ហើយខ្ញុំក៏ចាប់ដើមសរុបមិនសល់43គីឡូហើយ43គីឡូនៅជាមួយខ្ញុំរហូតទោះតែខ្ញុំមានអូនគីមអញ្ចឹងដើម្បីតែមានខ្ញុំមានខ្ញុំអូនគីមគឺខ្ញុំឡើងដល់63គីឡូមានន័យថាក្នុងកំឡុងពេលមានទីពោះគឺខ្ញុំឡើងដល់តែ20គីឡូចំណុចនឹងហើយនៅពេលដែលខ្ញុំសម្រាលកូនហើយគឺវានៅតែហាជាងតដែលបងប្អូនមានថាហាកតុយធំរហូតដល់ពេលមួយខ្ញុំធ្វើការសម្រក់វាហើយនៅពេលដែលខ្ញុំធ្វើការសម្រក់កាលនោះដោយសារតែយើងអត់បានយល់ពីរបបអាហារអត់បានយល់ពីការហាត់ប្រានអីចឹងបងប្អូននៅពេលដែលយើងធ្វើការសម្រក់នៅពេលដែលអូនឈប់បើកដោះខ្ញុំធ្វើការសម្រក់ដល់ពេលខ្ញុំធ្វើការសម្រក់បែរជាទទួលបាននៅរូបរាងមួយនេះបងប្អូនដោយសារតែពេលយើងសម្រក់អត់ត្រឹមត្រូវវាធ្វើឲ្យយើងស្រកទាំងសាច់ដុំស្រកចឹងទៅវាធ្វើឲ្យរូបរាងរបស់យើងអត់ស្អាតគីឡូគឺជាគីឡូមួយស្តង់ដាគិតជាកំពស់នឹងគីឡូកំពស់ម៉ែត្រ53ហើយគីឡូ45គឺជាគីឡូស្អាតដែរប៉ុន្តែបើកលិចទៅមើលរូបរាងរបស់ខ្ញុំក៏រូបរាងប៉ុណ្ណឹងវិញគឺអត់ស្អាតដូចអ្វីដែលជាស្តង់ដាដែលគេថានចឹងទេបងប្អូនអញ្ចឹងនៅពេលដែលយើងមកដល់ប៉ុណ្ណឹងបងប្អូនគីឡូរបស់ខ្ញុំគឺឡើងដល់50គីឡូឡើងពី45មកដល់50គីឡូប៉ុន្តែទៅជាបានរូបរាងកាយមួយដែលប្លែកដែលថ្មីដែលមាំទាំជាងមុនអញ្ចឹងណាបងប្អូនបើសិនជាខ្ញុំអត់បានមហាត់ប្រានគីឡូរបស់ខ្ញុំធំតា48គីឡូបងប្អូនគឺអត់ស្អាតទេផ្លូវធំក្បាលពោះមុខប៉ោងស្ងមានងឺកទៀតអញ្ចឹងតាកតងតខុសគ្នាតាកតងតនឹងការប្រានការរៀបចំរបបអាហារមិនសូវជាផ្ចិតចង់ទេសម្រាប់ខ្ញុំរបបអាហារប៉ុន្តែយើងក៏ទទួលបាននៅរូបរាងមួយដោយសារតែការប្រានអញ្ចឹងខ្ញុំគិតថាការប្រានវាពិតជាសំខាន់អញ្ចឹងនៅពេលដែលខ្ញុំកលេសទៅមើលក្មេងៗដែលគាត់បានហាត់ប្រានតាំងពីក្មេងខ្ញុំពិតជាសប្បាយចិត្តមែនទែនហើយបើគាត់អាចបន្តនិរន្តរភាពនៃការហាត់ប្រានបានគាត់នឹងអើយប្រសើរជាងមុនច្រើនមែនទែនចុះបងប្អូនស្រាប់បងប្អូនអរគុណដែលអត់បានហាត់ចុះហាត់ប្រានខ្ញុំពិតជាចង់លើកទឹកចិត្តពិតជាចង់លើកឲ្យទឹកចិត្តឲ្យបងប្អូនឆ្លៀតពេលណាមួយដើម្បីខ្លួនឯងអញ្ចឹងណាបងប្អូនមនុស្សម្នាក់ម្នាក់គឺមានរយៈពេល24ម៉ោងដូចគ្នាប៉ុន្តែអ្វីដែលខុសគ្នាគឺភាពទទួលខុសត្រូវនៃរយៈពេល24ម៉ោងហ្នឹងព្រោះអ្នកខ្លះគឺអ្នកស្ត្រីមេផ្ទះផងទៅធ្វើការផងទៅយកកូនទៅរៀនផងទៅទិញម្ហូបផងអញ្ចឹង24ម៉ោងរបស់គាត់ពិតជាពិបាកក្នុងការដែលគាត់ឆ្លៀតទៅហាត់ប្រាណប៉ុន្តែខ្ញុំពិតជាចង់លើកទឹកចិត្តឲ្យបងប្អូនផ្លាស់ប្ដូរខ្លួនឯងធ្វើតែកន្លះម៉ោងក្នុងមួយថ្ងៃរយៈពេល5ថ្ងៃក្នុងមួយសប្ដាហ៍ក៏អូខេដែរបងប្អូន